អ្នកនាំពាក្យក្រសួងការបរទេសចិនបានអះអាងថាការដាក់ឲ្យដំណើរការនៅប្រតិបត្តិការដឹកជញ្ជូនផ្លូវអាកាសតាមអាកាសយានដ្ឋានអន្តរជាតិរបស់សៀមរាបអង្គរដែលវិនិយោគដោយក្រុមហ៊ុនចិនគឺជាដំណឹងដ៏ល្អនិងជាសក្ខីភាពមួយនៃកិច្ចសហប្រតិបត្តិការក្រោមកំណត់ដ៏ប្រួយប្រដំរកខ្សែក្រវ៉ាត់និងផ្លូវ លោកស្រីម៉ៅនីងដែលជាអ្នកនាំពាក្យក្រសួងការបរទេសចិននឹងក៏បានសង្កត់ធ្ងន់ទៀតថាវេទិកាខ្សែក្រវ៉ាត់នឹងផ្លូវលើកទី3នៅទីក្រុងប៉េកាំងបាទពេលនេះចិននឹងសមាជិកមនីកំណត់រួចដើមបាទខ្សែក្រវ៉ាត់នឹងផ្លូវនេះនឹងអាចគូសវាសប្លង់មេបន្ថែមទៀតដើម្បីបន្តរុញច្រានបាទចរន្តនៃការអភិវឌ្ឍពិភពលោកឲ្យកាន់តែល្អប្រសើរបន្តទៀតបាទ លោកស្រីម៉ៅនីងបានកថាអ្នកនាំពាក្យក្រសួងការបរទេសចិននៅក្នុងសន្និសីទកាសែតមួយដែលរៀបចំការពីថ្ងៃទី12ខែតុលាគឺបានវាតម្លៃបានកោតសរសើរនឹងវាតម្លៃខ្ពស់ណាស់បាទចំពោះការដាក់ឲ្យដំណើរការសេវាកម្មដឹកជញ្ជូនតាមផ្លូវអាកាសតាមច្រកបាទអាកាសយានដ្ឋានអន្តរជាតិបាទសៀមរាបអង្គរថ្មីនេះដែលបានកសាងបាទក្រោមទឹកប្រាក់វិនិយោគដែលមានតម្លៃដល់ទៅ1,100,000,000ដុល្លារអាមេរិកឯណោះបាទ ឆ្លើយតបជាមួយនឹងសំណួររបស់អ្នកសារព័ត៌មានបាននៅក្នុងទីក្រុងប៉េកាំងលោកស្រីម៉ៅនីងអ្នកនាំពាក្យក្រសួងការបរទេសចិនបាទបានសង្កត់ធ្ងន់ថាការដាក់ឲ្យដំណើរការនៅការដឹកជញ្ជូនតាមផ្លូវអាកាសនៅអាកាសយានដ្ឋានអន្តរជាតិសៀមរាបថ្មីនេះគឺជាដំណឹងដ៏ល្អមួយបាទលោកស្រីបានបញ្ជាក់យ៉ាងដូចនេះថាអាកាសយានដ្ឋានអន្តរជាតិរបស់សៀមរាបអង្គរថ្មីនេះគឺជាគម្រោងដ៏សំខាន់មួយនៃកិច្ចសហប្រតិបត្តិការក្រោមគំនិតបា
ដំណើរការដោយក្រុមហ៊ុនចិនផងដែរនាយកការសន្តិសុខកសែតរបស់ក្នុងទីក្រុងប៉េកាំងនោះដែរលោកស្រីម៉ៅនីងអ្នកនាំពាក្យក្រសួងការបរទេសចិនដល់ដែរនេះក៏បានវាយតម្លៃខ្ពស់ចំពោះភាសារបស់អាយដាមវងសីវិសុទ្ធឧបនាយករដ្ឋមន្ត្រីប្រចាំការបាទរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីដែលបានមានភាសាថា អាកាសយានដ្ឋានអន្តរជាតិរបស់ក្រសួងរៀបអង្គនេះនឹងជួយតបភ្ជាប់ផ្លូវអាកាសអន្តរជាតិនាំភ្ញៀវទេសចរបរទេសនិងអ្នកវិនិយោគបកកាន់តែច្រើនរួមទាំងសម្រួលដល់ការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមរបស់ប្រទេសកម្ពុជាឲ្យកាន់តែមានភាពរីកចម្រើនផងដែរថ្លែងប្រាប់អ្នកសារព័ត៌មាននៅក្នុងពិធីស្វាគមន៍ទទួលជើងហោះហើរពាណិជ្ជកម្មដំបូងរបស់មកកាន់អាកាសយានដ្ឋានអន្តរជាតិរបស់ក្រសួងរៀបអង្គកាលពីថ្ងៃទី 6ខែតុលានេះអេដាមវងសីវិសុទ្ធឧបនាយករដ្ឋមន្ត្រីប្រចាំការបានលើកឡើងថាការដាក់ឲ្យដំណើរការបាទការដាក់ឲ្យប្រើប្រាស់អាកាសយានដ្ឋានបាទអន្តរជាតិសៀមរាបអង្គរថ្មីនេះគឺជាការបើកទំព័រប្រវត្តិសាស្ត្រថ្មីមួយសម្រាប់លើកស្ទួយវិស័យទេសចរណ៍របស់កម្ពុជានៅក្រោយវិបត្តិ COVID-19 បាទអេដាមឧបនាយករដ្ឋមន្ត្រីប្រចាំការវងសីវិសុទ្ធបានសង្កត់ធ្ងន់ទៀតថាអាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរនេះ ក៏ជាសមិទ្ធផលមួយដ៏អស្ចារ្យក្រោមការដឹកនាំនិងបាទឯកភាពគ្នារបស់សម្ដេចតេជោហ៊ុនសែននិងបាទប្រធានាធិបតីចិននិងលោកស៊ីជីនពីងផងដែរត្បិតវាស្ថិតនៅក្រោមកំណត់រួចផ្ដើមខ្សែក្រវ៉ាត់និងផ្លូវរបស់ចិនដែលកំណត់រួចផ្ដើមនេះបាននឹងកំពុងលើកកម្ពស់កិច្ចសហប្រតិបត្តិការបាទក៏ដែររវាងប្រទេសទាំងពីរផងដែរ ជាពិសេសបានធ្វើឲ្យបាទមានកិច្ចសហប្រតិបត្តិការលើវិស័យសំខាន់ៗដែលជាប្រយោជន៍ដល់ការកែលម្អនៃការអភិវឌ្ឍសេដ្ឋកិច្ចរបស់ប្រទេសទាំងពីរផងដែររួមមានបាទទាំងការពង្រឹងផលិតភាពសេដ្ឋកិច្ចការបង្កើនពាណិជ្ជកម្មឧស្សាហកម្មទេសចរការវិនិយោគនិងវិស័យកសិកម្មផងដែរជុំវិញគំនិតរួចផ្ដើមខ្សែក្រវ៉ាត់និងផ្លូវនេះបាទលោកស្រីម៉ៅនីងអ្នកនាំពាក្យក្រសួងការបរទេសចិនក៏បានបាទមានប្រសាសន៍ដែរថា វេទិកាខ្សែក្រវ៉ាត់និងផ្លូវលើកទី3នៅក្នុងទីក្រុងប៉េកាំងបាទក្រាសម្រាប់បាទកិច្ចបាទក្រាសហប្រតិបត្តិការអន្តរជាតិដែលកំពុងតែដំណើរការរៀបចំនៅទីក្រុងប៉េកាំងនេះនឹងអាចបាទក្រាជួយទ្រោះទ្រាយផ្លូវដើម្បីជំរុញបាទកិច្ចសហប្រតិបត្តិការឲ្យកាន់តែមានភាពបាទរីកចម្រើននិងស៊ីជម្រៅបន្ថែមទៀតគិតមកដល់ថ្ងៃទី 18 ខែតុលានេះសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាគឺបាននឹងកំពុងតែស្ថិតនៅក្នុងដំណើរ បាទដំណើរការនៃការចូលរួមមកក្រាពិធីបើកវេទិកាមកក្រាខ្សែក្រវ៉ាត់និងផ្លូវបាទលើកទី3នៅក្នុងទីក្រុងប៉េកាំងពេលនេះកំណត់រួចដល់មកក្រាខ្សែក្រវ៉ាត់និងផ្លូវនេះកាលពីថ្ងៃទី 17 ខែតុលាកន្លងទៅកម្ពុជានឹងចិនបានចុះហត្ថលេខាលើឯកសាររហូតដល់ទៅបាក្រា 8 ឯណោះដែលឯកសារទាំងអស់នោះគឺសុទ្ធសឹងតែមានផលប្រយោជន៍និងបំរើដល់ការអភិវឌ្ឍរបស់ប្រជាជាតិទាំងពីរតែម្ដងបាទ គូបញ្ជាក់ផងដែរថាបាននៅក្រោយពេលអាកាសយានដ្ឋានអន្តរជាតិបាទសៀមរាបអង្គរថ្មីបើកដំណើរការមានជើងហោះហើរពាណិជ្ជកម្មប្រមាណជា 17 ជើងបាទ
bán cho chót đói sổ và tập hiệp và tám bà cả bà tam cá krong tục cả chiến thắng ăn đã chết và xin rệp bằng côn đã sầm phốt ói bà chếp lâu ca tay mà đón được ngày thị tập bằng môi khai với chá cá cả mà thập ở đây phiếp đọc bằng phố rồi bà sầm đách bà cả đá thập ở đây hôn mà nét được thân ạ được nông cầm phố rồi bà chân phòng tay bà